បាទខ្ញុំបាទសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាចូលមកកាន់កៅនៅតម្រុយបាទវៀតណាមប្រចាំថ្ងៃទីបាទថ្ងៃនេះទី8បងប្អូនអរគ្នាបាទថ្ងៃទី8ខែ8ឆ្នាំ2026បាទពុកម៉ែបងប្អូនឃើញវីដេអូនេះហើយជួយ Subscribe ក៏ដូចជាបើកនៅកណ្ដឹងឲ្យ admin ណាមួយផងបាទ admin ខានចាញ់តម្រុយពី3ថ្ងៃដែរបងប្អូនអរគ្នាសិតតែរវល់បាទអត់បានចាញ់បាទជាស្រ័យយើងខានចាញ់តាំងពីទី6ខានចាញ់មួយថ្ងៃទេបងប្អូនអរគ្នាបាទជាស្រ័យមែនតើតើបងប្អូនបាទបានឃើញវីដេអូនេះឲ្យជួយ like ក៏ដូចជា Subscribe បើកនៅកណ្ដឹងអ្នកមួយផងបាទហើយថ្ងៃនេះដែរបាទមានមានអុកខ្ទង់ក្របតូចក្របធំយកចេះជូនពុកម៉ែបងប្អូនទាំងគ្នាសុទ្ធតែជាក្របល្អក្របហេងនេះហើយបាទចេះជូនដល់ពុកម៉ែបងប្អូនយកទៅកំសាន្តលេង free free ទេបាទគ្រាន់តែពឹងឲ្យពុកម៉ែបងប្អូនទាំងគ្នានឹងដែលចូលទស្សនាឲ្យជួយចុច like និង Subscribe ក៏ដូចជាបើកនៅសារកដឹងឲ្យ admin ម្នាក់មួយម្នាក់មួយបាទដើម្បីទទួលបាននៅតម្រុយឈុតឈុតប្រចាំថ្ងៃថាយើងទៅមើលទាំងអស់គ្នាបាទក្របបើខ្ទង់នេះបាទ admin ឲ្យខ្ទង់0ក៏ដូចជាអុកខ្ទង់8បាទពុកម៉ែបងប្អូនអាចលេខបានម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះបាទអុ0អុ8ហើយត្រេង06បាទ08 8ទៅមាន8គុតក៏ដូចជា82បាទពុកម៉ែបងប្អូនទាំងគ្នាបាទពុកម៉ែបងប្អូនអាចលេងបានម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះហើយក្របធំហើយមាន6 8គុតបាទនិង2 18គុណតោះជូនពរពុកម៉ែបងប្អូនដល់គ្នាដែលចូលទស្សនាហើយជូនពរហេងហេងដល់គ្នាពុកម៉ែបងប្អូនដល់គ្នាចូលចូលត្រីត្រីចំចំដល់គ្នាហើយកុំភ្លេចណាជួយចុចពាក្យថាជីវក៏ដូចជា Subscribe បើកនៅសាររូបកណ្ដឹងបាទដើម្បីទទួលបាននៅរាល់តម្រុយពិសេសពិសេសប្រចាំថ្ងៃពីខាង Channel YouTube បាទ admin យកទៅកំសាន្តលេងជារៀងរាល់ថ្ងៃបាទហើយការឲ្យនៅតម្រុយយើងក៏មានតែប៉ុណ្ណឹងជូនពរពុកម៉ែបងប្អូនទាំងគ្នាចូលចូលហេងហេងចំចំទាំងគ្នាណាពុកម៉ែបងប្អូនទាំងគ្នាហើយកុំភ្លេចជួយ Subscribe ក៏ដូចជាបើកនៅសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងអរគុណ bye bye ជ្រាបលាហេងហេងបាទ។